ទូតចិនប្រចាំអាមេរិកបញ្ជាក់ច្បាស់ច្បាស់ជំនវិញរឿងបញ្ជូនអាវុធទៅជួយរុស្ស៊ីធ្វើសង្គ្រាមនៅអ៊ុយក្រែនអគ្គរដ្ឋទូតចិនប្រចាំសហរដ្ឋអាមេរិកបានថ្លែងច្បាស់ច្បាស់ជំនវិញបញ្ហាស្រដីព័ត៌មានជាច្រើនបានចុះផ្សាយថាចិននឹងជួយផ្តល់អាវុធទៅរុស្ស៊ីដើម្បីបន្តធ្វើសង្គ្រាមនៅអ៊ុយក្រែនលោកហ្គែងបានប្រាប់សារព័ត៌មាន CBS ថាចិននឹងផ្តល់អាវុធឬជំនួយណាមួយទៅឲ្យរុស្ស៊ីដើម្បីធ្វើសង្គ្រាមនៅប្រទេសអ៊ុយក្រែននោះទេក្រុងប៉េកាំងនឹងធ្វើគ្រប់យ៉ាងដើម្បីឲ្យស្ថានភាពក្នុងប្រទេសអ៊ុយក្រែនវិលទៅរកភាពល្អនិងប្រសើរឡើងវិញលោកហ្គែងបានថ្លែងបន្ថែមទៀតថាចិនបានចេញមុខធ្វើការបដិសេធចំពោះសារព័ត៌មានបានចុះផ្សាយថាទីក្រុងប៉េកាំងនឹងបញ្ជូនអាវុធទៅជួយរុស្ស៊ីដោយបានហៅថាគ្រាន់តែជាការយកច្រឡំតែប៉ុណ្ណោះ